អ្នកខ្លះវាលំងងរួចហើយចង់បដៅគេនិយាយថាម៉េចទេពេលណាយើងគិតអីគិតដោយបញ្ញាខ្ញុំថាអាកុកហើយឯងក៏គ្មានដឹងខ្ចោលអីដែរមនុស្សណាមិនគិតដោយបញ្ញាបងប្អូនប៉ុន្តែសំខាន់ណាគ្នាវាគ្មានបញ្ញាគិតហើយមានលុយត្រូវចេះចាយអាកុកកុំបាច់ប្រាប់អញរឿងមានលុយចេះចាយអញសំខាន់វាអត់លុយហេពេលគិតត្រូវយកបញ្ញាមកគិតតែពេលណាយើងចាប់ដើមគិតព្រាមបញ្ញារត់មកហ្មងដូចម៉ាស៊ីនឡានយើងអញ្ចឹងបញ្ញាដូចប្រេងម៉ាស៊ីនអញ្ចឹងតែយើងប្រឆេះវឹកអាប្រេងម៉ាស៊ីននឹងវាមកកន្លុកក្នុងគ្រឿងម៉ាស៊ីនទាំងអស់ហ្មងប៉ុន្តែហេតុអ្វីមានពេលខ្លះប្រេងម៉ាស៊ីនអត់មកកន្លុកថាវាអត់អាប្រេងម៉ាស៊ីននឹងហ្មងតែប្រឆេះឡានពឹកប្រេងម៉ាស៊ីនវាបាចមកតែហ្មងប៉ុន្តែមានពេលខ្លះម៉ាស៊ីនរបស់យើងខឹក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 មកពីអីថាប្រេងម៉ាស៊ីនអត់មកថាអត់ទេវាអត់ប្រេងម៉ាស៊ីនក្បាលយើងក៏ដូចគ្នាពេលណាចាប់ដើមគិតចាប់ដើម process ភ្លាមអាបញ្ញានឹងវាមកហ្មងមិនបាច់ថាពេលណាអ្នកគិតអ្នកត្រូវប្រើបញ្ញាមិនបាច់ទេតែពេលណាយើងចាប់ដើមគិតបញ្ញាវាមកភ្លាមហ្មងប៉ុន្តែដែលសំខាន់នោះគ្នាវាអត់បញ្ញាហើយដល់ពេលអ្នកបង្កើតគតិថាគិតអីក៏ដោយត្រូវគិតដោយបញ្ញាអាអាចអញដឹងហើយក៏គ្មានចេះឯដែរហើយធ្វើមកបដៅគេលងងហើយធ្វើចេះបពុតលោកដឹងថាក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងបងប្អូនណាពេលណាយើងអត់បញ្ញាទោះបីយើងប្រឹងគិតយ៉ាងម៉េចក៏ដោយបងប្អូនដំណើរជីវិតរបស់យើងប្រៀបដូចជាមនុស្សខ្វាក់រួចហើយចេញដំណើរទៅឬមនុស្សភ្លឺយកកមាចងមុខរួចហើយចេញដំណើរទៅបងប្អូនសម័យតិចមើលមនុស្សខ្វាក់ឬមនុស្សភ្លឺយកកមាចងភ្នែករួចហើយចេញដំណើរទៅ1000ដងគ្រោះថ្នាក់បងប្អូន1000ដងគ្រោះថ្នាក់អត់ទាន់បានសេចក្តីសុខម្ដងផងដូចគ្នាកាលណាបងប្អូនអត់មានតម្រង់តថេរួចហើយបងប្អូនរស់នៅក្នុងជីវិតប្រចាំថ្ងៃធ្វើនេះធ្វើនោះខំ1000ដងបងប្អូនខំ1000ដងអត់ងាយត្រូវទេពីព្រោះអាផ្លូវត្រូវនឹងតិចណាបងប្អូនដូចយើងទៅប្រឡងអញ្ចឹងប្រឡងស្ដាប់ទៅគ្មានអីទេបើមិនជាប់ធ្លាក់បើមិនជាប់ធ្លាក់ប៉ុនមនុស្ស10000នាក់ជួនកាលគេយកតែ10នាក់ឯណាអាចជាប់នឹងទីទេជាប់ធ្លាក់ជាប់ធ្លាក់ស្ដាប់ទៅដូចពាក់កណ្ដាលអញ្ចឹងប៉ុនបែកជនដាក់10000នាក់គេយកតែ10នាក់ទេដូចគ្នាក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងមនុស្សយើងបើធ្វើមិនត្រូវទេខុសតែប៉ុណ្ណឹងខុសត្រូវខុសត្រូវអញ្ចឹងតែបើបងប្អូនមានបញ្ញាតិចបងប្អូនខុសមួយថ្ងៃ10 20ដងអត់ទាន់ត្រូវម្ដងទេគេប្រៀបដូចថាមនុស្សអត់បញ្ញាដូចមនុស្សខ្វាក់រួចហើយចេញដំណើរទៅគ្រោះថ្នាក់100ដងមិនទាន់ត្រូវម្ដងទេអាត្រង់ចំណុចហ្នឹងដែលព្រះសម្មាសម្ពុទ្ធលោកដឹងច្បាស់អញ្ចឹងបានលោកដាក់ថាទិដ្ឋោជុកាមៈការតម្រង់ទិដ្ឋិគឺជាទួបុណ្យមួយដែរហើយក្នុងដំណើរត្រូវនាំមុខទៅដោយសម្មាទិដ្ឋិយើងសប្ដាហ៍ថ្ងៃហ្នឹងកំពុងតែធ្វើការងារតម្រង់ទិដ្ឋិរបស់ប្រជាប្រដ្ឋដឹងអាឈាមឆ្កែពួកអ្នកគាំទ្រគណៈបកសំនឹងស៊ីនឹងគណៈបកសិទ្ធិមនុស្សដឹងនិយាយថាម៉េចហ៎អូវាបានតែប៉ោយប៉ោយវាបានកាអីវាបានតែនិយាយនឹងគ្មានដែរបានធ្វើអីផងអញ្ចឹងបានខ្ញុំញុកកលាតវាវិញថាម៉េចហ៎ចុះហែងបញ្ជូនកូនទៅសាលាហើយឲ្យលុយគ្រូធ្វើអីអាគ្រូប៉ោយប៉ោយបានតែនិយាយដែរព្រះសម្មាសម្ពុទ្ធក៏ប៉ោយប៉ោយបានតែនិយាយដែរនិយាយតម្រង់ទៅថេណាបងប្អូនគេដឹងធម្មវាសនាវាបកាយនិយាយហើយប៉ុន្តែវាមានដែរធ្វើអីធ្វើអីមិនធ្វើអីនិយាយនោះបងប្អូនពិចារណាមើលតម្រង់ទៅថេណាបងប្អូនណាពលរដ្ឋនៃប្រទេសមួយមួយចាញ់ឈ្នះគ្នាតែនឹងការគិតនឹងឯងប្រជាពលរដ្ឋអ៊ីស្រាអែលគេចាត់ទុកថាជាប្រជាពលរដ្ឋលេខ1ក្នុងលោកគេរកឃើញលក្ខណៈ3យ៉ាងរបស់ជនជាតិនឹងទី1និយាយចេះស្ដាប់គ្នាពេលណាគេនិយាយទៅស្ដាប់ត្រេះរិះពិចារណាអូអានេះត្រូវយកអូអានេះមិនយល់ទេឡើងសួរអូអានេះច្បាស់ហើយថាខុសឡើងតតាំងវិញហេអានឹងខុសហើយប៉ុន្តែបងប្អូនមើលខ្មែរយើងមើលទៅស្ដាប់ធម៌លើកដៃឡើងលើលោកសង្ឃទេសនាអូយទេមិនទេទៅបួសនេនសងគុណបានតម៉ែទេប្រសងទេសនាដល់ពេលបួសផឹកសងគុណដល់ឪហើយទៅបួសហ្មងសងគុណម៉ែឪហ៎ម៉ែឪនៅផ្ទះនៅរិចទឹកឲ្យខ្មើតប្របាក់រាល់ថ្ងៃហើយប្រសងនៅវត្តនឹងឲ្យសងគុណបងប្អូនពិចារណាមើលអត់មានឆ្ងល់ហេតុផលទេអីម៉ែឪនៅផ្ទះវេ
រស៊ីចិត្តងាប់អត់ព្រមមកជួយរស៊ីម៉ែឪទេហើយតើបួសកូននេនសងគុណម៉ែឪហេតុផលមើលបងប្អូនពិចារណាមើលទៅរួចអត់អានឹងជឿយកត្មងឲ្យតើទៅស្ដាប់អត់យកក្បាលទៅជាមួយឯងអត់មានស្ដាប់ហេតុអត់មានស្ដាប់ផលទេបើបងប្អូននៅតើទៅតាមផ្លូវនឹងបងប្អូនអលីយស្រុកអលីយទេជនជាតិមួយខ្លាំងជាងជនជាតិមួយអាស្រ័យទៅលើការគិតជនជាតិអ៊ីស្រាអែលគេរកឃើញថាជាប្រជាពលរដ្ឋមួយខ្លាំងជាងគេក្នុងលោកមានលក្ខណៈ3យ៉ាងទី1ចេះនិយាយស្ដាប់គ្នាបានជាងគេបំផុតពេលយើងនិយាយឲ្យបងប្អូនស្ដាប់ត្រូវយកសង្ស័យមិនច្បាស់លាស់សុំក្បាលមីក្រូសួរបើច្បាស់លាស់ហើយថានឹងខុសសុំក្បាលមីក្រូតតាំងលក្ខណៈទី1របស់ជនជាតិអ៊ីស្រាអែលពេលដែលដឹងថារឿងនឹងត្រូវហើយចាប់ផ្ដើមរៀបចំផែនការគឺជាជនជាតិមួយប៉ាកែរៀបចំគម្រោងការជាងគេបំផុតដល់ពេលទី3គឺជាជនជាតិមួយដែលបដូរផ្ដាច់ក្នុងការអនុវត្តផែនការរបស់ខ្លួនឲ្យបានសម្រេចងាប់ប្រមាណក៏ទៅដែរជនជាតិនឹងគឺជាលក្ខណៈរបស់ជនជាតិមួយដែលល្បីល្បាញលេខ1ក្នុងលោកទី1និយាយស្ដាប់គ្នាបានជាងគេបំផុតទី2ចេះរៀបចំគម្រោងផែនការទី3បដូរផ្ដាច់ក្នុងការអនុវត្តផែនការរបស់ខ្លួនឲ្យបានសុទ្ធសឹងតែសមត្ថភាពការយល់ត្រូវនៅសាលារៀនរបស់គេបងប្អូនណាគេបិទតាមសាលាគេថាការអានធ្វើឲ្យប្រទេសអ្នកខ្លាយទៅជាប្រទេសខ្លាំងការអានដល់ពេលខ្មែរយើងអូអានសភើបានស៊ីស្ដាប់បានស៊ីមិនឆាតទេអញ្ចឹងហើយគេវិញទៅក្នុងសាលាការអានធ្វើឲ្យប្រទេសរបស់អ្នកខ្លាំងគេប្រាប់ប្រជាប្រដ្ឋគេថាម៉េចហ៎ប្រទេសនេះចាត់ទុកដូចគ្រួសាររបស់យើងទាំងមូលអញ្ចឹងបើមានប្រជាប្រដ្ឋល្ងងច្រើនក្នុងប្រទេសយើងមិនអាចរីកចម្រើនទេគ្រួសាររបស់យើងមិនអាចរីកចម្រើនទេអញ្ចឹងបើយើងមានលទ្ធភាពទិញកាសែតមើលដើម្បីឲ្យដឹងព័ត៌មានផ្សេងឲ្យមានចំណេះដឹងមានពលរដ្ឋអ៊ីស្រាអែលខ្លះទៀតអត់មានលុយទិញកាសែតពួកយើងត្រូវយកកាសែតដែលយើងមើលរួចហើយពេលល្ងាចយកទៅដាក់នៅកន្លែងបេនឡានកន្លែងសាធារណៈដើម្បីឲ្យជនជាតិយើងដទៃទៀតវាអាចមានចំណេះដឹងផងពីព្រោះប្រទេសរបស់យើងជាមហាគ្រួសារតែមួយបើប្រជាពលរដ្ឋអ៊ីស្រាអែលល្ងងច្រើនមកតែគេយកដីបាត់ចុងក្រោយបំផុតវេទនាទាំងអស់គ្នាគេយល់ត្រូវហើយបងប្អូនគេយល់ត្រូវហើយហេតុអីបានគេយល់ត្រូវថាតម្រងទថៈហើយចောက်បើយើងតាំងពីដើមរៀងរៀបមកពីណាហ៊ានតម្រងទថៈប្រជាពលរដ្ឋខ្មែរព្រោះអីបានគេមិនហ៊ានតម្រងគេខ្លាចប្រជាពលរដ្ឋខ្មែរស្អប់សម្ដីគេហេតុខែទៅគេនិយាយភ្លាមគេគិតថាតើត្រូវធ្វើម៉េចឲ្យប្រជាពលរដ្ឋខ្មែរនឹងស្រឡាញ់គេមិនហ៊ាននិយាយការពិតទេហេតុអីបានអញ្ចឹងពីព្រោះគេភ្ជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេទៅក្នុងការនិយាយរបស់គេហើយចောက်បើយើងច្រាស់បាយតែអញច្រាស់ឲ្យឆ្អែតចេញមកនិយាយពីណាខឹងអីខឹងទៅអញសុំនិយាយតែការពិតទេឯងបោះឆ្នោតរឿងរបស់ឯងអត់មានជាប់ពាក់ព័ន្ធអីមួយអញទេមនុស្សអញ្ចឹងប្រពុតលោកហៅមនុស្សឈ្នះលោកធរលៀបយោសសើអត់អង្គើអត់លវលស៊ីបាយតែអញរួចហើយធ្វើការងារបំរើឧត្តមគតិដែលយល់ថាត្រឹមត្រូវកើតមកជាពលរដ្ឋមួយដែលមានចំណេះដឹងលើសអ្នកដតីត្រូវតែយកចំណេះដឹងហ្នឹងទៅប្រាប់អ្នកដតីអ្នកមានរក្សាខ្សត់ដោយសម្ពុតគាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បានដើមឈើតូចវាមលុបតូចត្រូវហើយដើមឈើធំវាមលុបធំត្រូវហើយដល់ពេលដើមឈើធំអត់មានមលុបសោះអីមិនបានដើមឈើធំអត់មានមលុបចឹងកាប់វាចោលហេសុកខ្មែរមានអ្នកចេះច្រើនណាស់ប៉ុន្តែគ្រាន់គេមិនចេញមកនិយាយអាចដើមឈើធំវាអត់មានមលុបវាអត់ពិចារណាទៅឃើញវាអាចតែហ្មងអត់បានការអីដើមឈើធំមួយអត់មលុបព្រោះតែវាខ្មែរយើងអត់មានពីណាតម្រង់ទៅថេយ៉ាងអញ្ចឹងបានពូជខ្មែររបស់យើងវានៅតែល្ងងគេនៅតែជិះគេនៅតែជន់អញ្ចឹងបានថ្ងៃនេះខ្ញុំសង្កត់ធ្ងន់ទៅលើចំណេះដឹងដែលបងប្អូនមានហើយជាចំណេះដឹងខុសការជឿថាអញ្ចឹងវាត្រូវប៉ុន្តែចំអាកន្លែងខុសយល់ថាធ្វើកឋិនបានបន់ច្រើន
ព្រះសង្ឃខ្លះលោកទេសនាថាម៉េចហ៎លោកយាយលោកតាសប្ងាយឃើញតែបបាក់ចិត្តថាក្រលោកយាយលោកតាបបាក់ចិត្តខ្លាំងណាស់ដើម្បីឲ្យសบายចិត្តលោកយាយលោកតាសាក់ទៅខ្ចីបុលគេពីបៃតៅស្រូវយកមកធ្វើបុណ្យឲ្យសบายចិត្តម្ដងមើលលោកយាយលោកតាសោយកិលកំពុងតែក្រផងឲ្យឯងទៅខ្ចីបុលគេយកមកធ្វើបុណ្យឲ្យសบายចិត្តលោកទេសនាអញ្ចឹងយាយសោយកិលបោកសុតបងប្អូនបោកសុតខ្ញុំថាបោកសុតខឹងខ្ញុំខឹងទៅបើខ្ញុំអត់ចង់បានអីពីអ្នកឯងផងយាយរួចឲ្យទៅស៊ីបាយផ្ទះខ្ញុំមកខ្ញុំអត់រវល់អីទេឲ្យខ្ញុំជួយខ្ញុំជួយមិនឲ្យខ្ញុំជួយទៅផ្ទះវិញតែប៉ុណ្ណឹងយាយដោយគ្មានជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនក្នុងរឿងដែលយើងនិយាយខ្ញុំសង្កត់ធ្ងន់នៅថ្ងៃនេះគឺចំណេះដឹងខុសមានគ្រោះថ្នាក់ធ្ងន់ណាស់មិនសម្រាប់គេបងប្អូនណាគ្រោះថ្នាក់ហ្នឹងសម្រាប់យើងហ្នឹងហ្មងណាចេះខុសដោយចោលមិនចេះខុសទេវាលួចគេមិនដឹងថាលួចខុសប៉ុន្តែវានៅតែធ្វើអាហ្នឹងគេមិនហៅចំណេះដឹងខុសទេអាចំណេះដឹងខុសហ្នឹងគឺច្រឡំស្មានតែត្រូវគាត់ច្រឡំណាប្រាំងយោបាយទុកឲ្យគេគិតទៅអញ្ចឹងអ្នកនយោបាយពេលណាគេស្ញាស់ឆ្នោតគេធ្វើធំយើងអ្នកស្រែនៅតែស្រែគាត់យល់អញ្ចឹងនយោបាយមិនមែនជារឿងរបស់អញទេស្ដាប់មិនបានស៊ីទេគាត់យល់ថាអញ្ចឹងបងប្អូនអាចយល់ថាអញ្ចឹងគេហៅចេះចំមកកន្លែងខុសហើយខ្ញុំនិយាយទៀតមនុស្សយើងតែអត់គិតអត់ត្រេះរិះពិចារណាបងប្អូនក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងយើងធ្វើការងារច្រើនណាស់ពេលណាយើងអត់គិតត្រេះរិះពិចារណាដើម្បីតម្រង់ទិដ្ឋិរួចហើយយើងចាប់ដើមសម្រាប់ធ្វើការងារបងប្អូនថាដូចមនុស្សខ្វាក់ចេញដំណើរទៅអញ្ចឹងថាខុស10ដងមិនទាន់ត្រូវម្ដងទេបងប្អូនមួយថ្ងៃទេបងប្អូនបងប្អូនចំណាយពេលវេលាចោលច្រើនណាស់ក្នុងន័យសេដ្ឋកិច្ចគេរកឃើញថាម៉េចទេបើកសិករសន្សំបានលុយ1ដុល្លារក្នុងន័យសេដ្ឋកិច្ចកសិករនឹងចំណេញមកវិញ2ដុល្លារ3គេរកឃើញអញ្ចឹងបើកសិករចេះសន្សំណាបងប្អូនចេះសន្សំសំចៃបាន1ដុល្លារក្នុងន័យសេដ្ឋកិច្ចលុយនឹងវានឹងវិលចុះវិលឡើងក្នុងទីផ្សារវានឹងចំណេញដល់បងប្អូនវិញបាន2ដុល្លារ3ខ្ញុំលើកឧទាហរណ៍បើសិនជាបងប្អូនបាជីបងប្អូនអត់យល់ជួនកាលស្រូវបងប្អូនចេញមកគួរឡើងក្រហមទុំរួចស្លឹកវានៅតែខៀវបងប្អូនដឹងស្អីអត់ហ្នឹងបាជីលើសជាពិសេសជីអេរ៉េបាជីលើសព្រោះជីអេរ៉េវាអត់ជួយគ្រាប់ទេវាជួយតែស្លឹកដល់ពេលអញ្ចឹងហើយបានស្រូវរបស់បងប្អូនគ្រាប់វាទុំហើយស្លឹកវាខៀវមហិតាហ្នឹងបងប្អូនបាជីលើសទាំងអស់ប្រមាណយ៉ាងតិចបំផុត10ដុល្លារហ្នឹងបងប្អូនឃើញដល់ពេលវាខាតទៅបងប្អូនខាតលុយបងប្អូនផងហើយជីលើជីគីមីលើវាចូលទៅក្នុងគ្រាប់ស្រូវស៊ីទៅវាកើតជំងឺរាលដាលដល់គេដល់ឯងខាតសេដ្ឋកិច្ចវាខាតតែចុងប៉ុន្តែបើបងប្អូនបាច់ត្រូវអាលុយក៏វាសល់អាជំងឺក្នុងសង្គមរបស់យើងក៏វាអត់មានអញ្ចឹងណាហើយបើកសិករខ្មែរយើងសប្ងៃនេះបងប្អូនណាគេហៅចូលក្នុងចង្វាក់ផលិតកម្មកសិកម្មសម័យទំនើបគេដែរចូលណាកាលពីមុនធ្លាប់ជាងធ្លាប់រំតបតសារវ័នវត្តឡំលាវឥឡូវនេះសតបតកាំងណាំស្តាយអីគេដែរណាប៉ុន្តែអត់ដឹងខ្ចល់អីមិនតិចហើយមករួមអាបត់នឹងគេដែរសពថ្ងៃនេះបងប្អូនចូលក្នុងចង្វាក់កសិកម្មទំនើបគេដែរព្រោះប្រើជីគីមីរួចអត់ដឹងអីបន្តិចសោះពីជីគីមីអត់ដឹងសោះហើយចូលក្នុងចង្វាក់ផលិតកម្មនឹងដែរហើយផែនការរដ្ឋនឹងគិតទៅពីដាក់គេដាក់ថាម៉េចទេនៅឆ្នាំ2015ខ្មែរយើងត្រូវនាំអង្គរចេញឲ្យបាន1,000,000តោនផែនការរបស់រដ្ឋហើយរំពឹងទៅលើពីណាថារំពឹងទៅលើអ្នករួមគឺកសិករនឹងគាត់រួមឆ្នាំនេះណាបងប្អូនឆ្នាំនេះណាកសិផលរបស់កសិករធ្លាក់ជាទូទៅពាក់កណ្ដាលមហិច្ឆតាធ្លាប់បាន7តោនបាន3តោនកន្លះហេហើយផែនការរបស់រដ្ឋនឹងផែនការលើមេឃផែនការនឹងវាពឹងផ្អែកទៅលើអ្នកចូលរួមគ្មាន estimate អីត្រូវទេគ្មានធ្វើការប្រមាណអីត្រូវទេគេប្រមាណថាម៉េចទេបងប្អូនប្រមាណថាឆ្នាំ2020នៅក្នុងពិភពលោកយើងនេះមានប្រជាពលរដ្ឋថាជាង7,000,000នាក់គេគិតថាអញ្ចឹង
ឥឡូវតន់ដល់ឆ្នាំ2020ផងដល់ឆ្នាំ2013 7000លានអ្នកបាត់ទៅហើយកើតកូនព្រុចព្រុចមកព្រោះអីព្រោះផែនការនោះវាផែនការទៅប៉ុន្តែអ្នកអនុវត្តអីណាមានអនុវត្តអីណាវាអញ្ចឹងបងប្អូនវាអញ្ចឹងសប្តាហ៍ថ្ងៃនេះបងប្អូនចូលក្នុងចង្វាក់ផលិតកម្មទំនើបហេតុអីបានថាអញ្ចឹងថាបងប្អូនប្រើជីគីមីប្រើជីគីមីអញ្ចឹងចង្វាក់ផលិតកម្មទំនើបហើយពិភពលោកថាមនុស្សវាកើតច្រើនឡើងពួកដីវានៅដដែលអញ្ចឹងបើសិនណាជាកសិករហ្នឹងផលិតនៅតែមហិច្ឆតា2តោន2តោនគ្មានអីស៊ីទេព្រោះអីមនុស្សកើតកាន់តែច្រើនដីវានៅដដែលអញ្ចឹងត្រូវបង្កើនបរិមាណប្រើជីគីមីដើម្បីអីថាដើម្បីបង្កើនបរិមាណទិន្នផលកសិកម្មហ្នឹងបងប្អូននេះចូលរួមប្រើជីគីមីដែរមានន័យថាចូលក្នុងចង្វាក់ផលិតកម្មទំនើបដែរប៉ុន្តែអត់យល់អីតិចបាច់ខ្វាច់ខ្វាច់ទៅអត់ដឹងអីតិចហើយសិតតែអត់មានអ្នកទទួលខុសត្រូវទាំងអស់នៅស្រុកគេបងប្អូនណាអ្នកលក់ជីដូចអ្នកលក់ឆ្នាំពេទ្យអញ្ចឹងមិនយើងទៅដល់ភ្លាមនេះខ្ញុំទិញអុកតាដុំមួយគ្រាប់នេះហុចអុកតាដុំគ្រាប់អត់ទេពេលទិញប៉ារ៉ាហុចប៉ារ៉ាអត់ទេមានបញ្ជាក់បញ្ជាអត់បើអត់មានបញ្ជាក់បញ្ជាទេមិញឯងទិញប៉ារ៉ាយកធ្វើអីហះអុកតាដុំមិញឯងឈឺអីសួរសិនឥឡូវអត់អញ្ចឹងទេយើងទៅដល់ទិញជីអេរ៉េអោះកូនណាយកជីអេរ៉េឲ្យមិញមកបាយមានសួរថាមិញឯងយកជីអេរ៉េទៅបាច់អីនោះហះស្រូវមិញឯងប៉ុណ្ណាហើយមិញឯងបាច់ជីស្អីនោះអេរ៉េស្អីគេអត់មានសួរទេអត់មានការទទួលខុសត្រូវទេអញ្ចឹងបានផែនការបរិវត្តនោះទៅចង់ដងណោះហើយកសិផលរបស់កសិករឯណាគាត់ធ្វើតាមត្មែគាត់ទៅមានតែលវលអីផែនការទាំងអស់បរិវត្តចេះតែបរាជ័យអញ្ចឹងតែខ្ញុំធ្លាប់និយាយថាផែនការមួយវាអាចជោគជ័យទៅបានវាមិនអាស្រ័យទាំងស្រុងទៅលើតែការរៀបចំផែនការទេតែវាអាស្រ័យខ្លាំងណាស់ទៅលើការអនុវត្តផែនការនោះតែនិយាយដល់ការអនុវត្តផែនការគេនិយាយអំពីធាតដែលចូលរួមក្នុងការអនុវត្តផែនការហ្នឹងហើយរដ្ឋមានគម្រោងផលិតស្រូវផលិតអង្ករឲ្យបាន1លានតោនឆ្នាំ2015នាំចេញហើយកសិករនេះអត់ដឹងងងអីទាំងអស់ប្រុងបង្កើនផលិតផលគាត់បាច់ជីគីមីមានពេលខ្លះបងប្អូនគួរឲ្យអាសរគាត់ស្រូវគាត់ទុំលេងផ្ទុះហ្មងគាត់ស្រូវផ្ទុះហ្មងគាត់បាច់ជីគីមីលើគាត់ស្រូវគាត់ផ្ទុះហ្មងដល់ពេលផ្ទុះមកគាត់ស្រូវបើយើងពណ៌សលេងគាត់ផ្ទុះមកគាត់ស្រូវបើគាត់ពណ៌ខៀវមើលមុខផ្អិនអញ្ចឹងខ្លួនគាត់ក៏មិនហ៊ានស៊ីអាអ្នកទិញក៏ហ៊ានទិញពួកអីបាច់ជីគីមីលើពូស្រុកខ្មែរបងប្អូនណារត់ណាបំបត្តិព័ត៌មានឲ្យឆឹងខ្លាចប្រជាប្រដ្ឋនឹងដឹងកស៊ូខ្មែរបងប្អូនណាគ្រាន់តែអត់ចិញ្ចួរណាងាប់ដើមប្រហែលជា20ទៅ30%រាប់ម៉ឺនហិកតាសប្តាហ៍ថ្ងៃរត់កំពុងតែភ័យនៅស្រុកគេរដ្ឋមន្ត្រីក្រសួងកសិកម្មត្រូវលាចុះពីតំណែងហើយមិនស្រួលជាប់គុកទៀតពូសេដ្ឋកិច្ចរបស់ប្រជាប្រដ្ឋខ្មែរណាកស៊ូគាត់មាន14 5ហិកតា2 3ហិកតាស្ាប់តែជាជួរលែងចិញ្ចឹមហើយរឿងអីរឿងអីថាប្រើជីគីមីវាគាំងដីឆឹងដាក់ជីគីមីទៅក្នុងដីទៅវាងាប់អតិសកម្មប្រានដល់ងាប់អតិសកម្មប្រានអត់មានសັດនៅក្នុងដីដកដង្ហើមដល់ពេលចឹងដីវាគាំងដល់ដីវាគាំងដាក់ជីមិនខ្មិចក៏អត់ឡើងកស៊ូវាងាប់ទៅដល់ពេលក្រសួងកសិកម្មប្រជុំគ្នាបတ်ព័ត៌មានឲ្យឆឹងពួកអីពួកអ្នកធំធំសត្វតលក់ជីទាំងអស់អ្នកធំធំនោះសត្វតលក់ជីទាំងអស់ដល់ពេលអញ្ចឹងបន្ទោគ្នាថាមិនមែនមកពីជីទេកុំប្រាប់កសិករថាមកពីជីប្រាប់កសិករថាមកពីអ្នកឯងរើសពូជកស៊ូខុសឲ្យគាត់កាប់ទៅដាំសាសថ្មីមានអាក្លាក់ស្ទាន់ថាចុកកស៊ូថាវារើសខុសចុះមរិចងាប់ដែរមរិចងាប់ដែរហើយមរិចមហិច្ឆតាតិចបំផុតបងប្អូនដាំ35000ទៅ40000មហិច្ឆតាមរិច2ឆ្នាំមិនឲ្យផលជួនកាលមួយឆ្នាំកន្លះងាប់មួយឆ្នាំកន្លះស្ទាន់ឲ្យផលវាងាប់អាក្លាក់ឲ្យផលមួយឆ្នាំអាឆ្នាំដំបូងគ្រាន់តែរួចថ្លៃកម្មកមិនស្ទាន់បានចំណេញ3ឆ្នាំមរិចគេងាប់បាត់នៅស្រុកគេបងប្អូនរដ្ឋមន្ត្រីក្រសួងកសិកម្មគេឲ្យលាចុះពីតំណែងភ្លាមមិនស្រួលជាប់គុកទៀតអ
ត់មានការទទួលខុសត្រូវសម្រាប់ប្រជាពលរដ្ឋខ្មែររស់នៅដោយកូនអនាថាគាត់ធ្វើអីតែគាត់នឹងទៅគ្មានអនាជួយប្រាប់ជួយអីទេអត់ដឹងអីទាំងអស់ដល់ពេលអញ្ចឹងបងប្អូនរកតែបន្ទោសគាត់និងបន្ទោសមិនវាមានហេតុខាងដើមមកវាដែលនាំឲ្យគាត់ទៅអញ្ចឹងអញ្ចឹងបានពួកយើងយល់ថាកាន់ក្បាលមីក្រូត្រូវតែបញ្យល់រិះឲ្យយល់ឲ្យមានសមត្ថភាពនៅខាងដើមសិនបើមិនអញ្ចឹងទេបងប្អូនណាការងាររបស់រដ្ឋទាំងអស់ត្រូវតែបរាជ័យផែនការរបស់រដ្ឋទាំងអស់ត្រូវតែបរាជ័យព្រោះតួអង្គវាចូលរួមមិនណាវាអត់យល់អីទាំងអស់ថ្ងៃក្រោយទៅណាបងប្អូនមិនត្រឹមតែពេលឥឡូវហ្នឹងដែលបងប្អូនត្រូវចូលរួមក្នុងចលនារបស់យើងសូម្បីតែយើងឈ្នះឆ្នោតពលរដ្ឋក៏នៅតែចូលរួមក្នុងការអភិវឌ្ឍស្រុកទេបើប្រជាពលរដ្ឋអត់មានការទទួលខុសត្រូវកុំសង្ឃឹមថាការអភិវឌ្ឍស្រុកទេបានអត់ទៅរួចទេបងប្អូនរឿងផែនការអ្វីៗទាំងអស់វាជាប់ទាក់ទងជាមួយនឹងការធ្វើការរបស់ប្រជាពលរដ្ឋនៅក្នុងស្រុកហ្នឹងហើយចុះបើប្រជាពលរដ្ឋគាត់មានការយល់ខុសហើយសួរតាតើតើធ្វើម៉េចផែនការបរដ្ឋបានជោគជ័យកើតខ្ញុំមកបងប្អូនពេលដែលខ្ញុំសិក្សាអំពីវិស័យកសិកម្មរឿងជីនឹងច្រើនណាខ្ញុំក៏លើកទៅមើលប្រជាពលរដ្ឋខ្មែរក៏វាក្បាលមកបងប្អូនអូកសិករខ្មែរហើយធ្វើស្រែតាំងពីចដូនចតាគាត់រហូតដល់គាត់ផ្ទៀងផ្ទាត់ជាមួយនឹងវិស័យកសិកម្មទំនើបរបស់គេគាត់គ្មានយល់អីតិចអត់ដឹងអីបន្តិចអត់ដឹងអីបន្តិចអ្នកខ្លះយកជីអេរ៉េទៅបាច់ស្រូវដំបងហ្មងបាច់ស្រូវដំបងហ្មងអាស្រូវមិនដែរបាច់ជីសោះទៅព្រោះអីអីហើយបានតែ20ថ្ងៃបាច់ជីអេរ៉េហ្មងគាត់អត់ដឹងថាជីអេរ៉េនឹងគេបាច់សម្រាប់អីផងគេបាច់សម្រាប់ការលូតលាស់លូតលាស់បានលូតត្រាតែវាមានឫសដំបងដែរគេដាក់ជីធម្មតាឲ្យវាមានឫសសិនបានគេឲ្យវាលូតលាស់ហើយគាត់យកទៅបាច់ឲ្យវាលូតលាស់ហ្មងកូនក្មេងកើតមកពីពោះម៉ែវាមកគេឲ្យវាបើទៅដោះម៉ែវាសិននេះលេងញោមស្លោមកជូគ្រឿងត្រកកោបច្ចុកវាហ្មងអញ្ចឹងបានស្រូវគាត់នៅវាកើតរោគពេញមកប្រទេសទាំងអស់ទៅអញ្ចឹងបងប្អូនអញ្ចឹងហើយអត់មានពីណាទទួលខុសត្រូវទេកើតតែពីស្លឹកឆ្នោតអឺបើគណៈបកអញមិនចំណាប់អញមិនឈ្នះឆ្នោតទេអឺបើគណៈបកអញមិនចំណាប់ទេអញមិនបាន20 30កៅអីជាគណៈបកប្រឆាំងធំជាងគេស្រុកខ្មែរបើគណៈបកហៃខ្លាំងហៃបានកៅអីអង្គុយបងប្អូនណាវាគិតតែពីកៅអីនោះវាអត់មានគិតពីសុខទុក្ខរបស់ប្រជាប្រដ្ឋទេយើងយល់យ៉ាងច្បាស់ថាចំណុចចាប់ផ្ដើមនៃការអភិវឌ្ឍស្រុកទេត្រូវចាប់ផ្ដើមពីការចូលរួមរបស់ប្រជាប្រដ្ឋតែចាប់ផ្ដើមពីការចូលរួមហើយគេនិយាយអំពីគុណភាពរបស់អ្នកចូលរួមហើយគេត្រូវឲ្យប្រជាប្រដ្ឋហ្នឹងគាត់មានចំណេះដឹងក្នុងការត្រិះរិះពិចារណាឲ្យគាត់កើតសទ្ធាទើបការចូលរួមរបស់គាត់មានប្រសិទ្ធភាពអញ្ចឹងបានពួកយើងផ្ដោតខ្លាំងណាស់គេនិយាយអីនិយាយបើកម្មសខាសំរៀងស៊ីគេនិយាយទឹកទៀនរដ្ឋាភិបាលដើម្បីផ្គប់ចិត្តរិះយើងអត់ទេហៅកូនយើងចូលបន្ទប់កាន់ពពត់មួយវត្តកូនយើងហ្មងហែងភ្លឺអាកូនហែងភ្លឺវាយឲ្យហែងឈប់ភ្លឺអត់មានទឹកទៀនរដ្ឋាភិបាលទេវាយអាកូនចៅយើងនេះបដៅកូនចៅយើងបង្រៀនកូនចៅយើងឲ្យចេះពេលដែលយើងងាប់ទៅអត់មានអាណាមកធ្វើបាបកូនចៅយើងបានទេយើងអត់ធ្វើដូចមេមន់ទេមេមន់វាអត់បង្រៀនកូនវាឲ្យចេះការពារខ្លែងទេប៉ុន្តែវាចាំការពារខ្លែងឲ្យកូនមន់ដល់ពេលចៃដន្យមេមន់ងាប់ទៅខ្លែងនឹងមកស៊ីកូនមន់អស់ទៅយើងអត់ទេគេថាអ្នកដឹកនាំខ្លាំងបង្កើតអ្នកដឹកនាំឲ្យបានច្រើនយើងសប្ងៃកំពុងតែបង្កើតអ្នកដឹកនាំផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋចូលរួមជាមួយនឹងយើងពីឥឡូវដល់ការយល់ដឹងរហូតដល់យើងឈ្នះឆ្នោតក៏ប្រជាប្រដ្ឋនៅតែចូលរួមពីព្រោះការអភិវឌ្ឍស្រុកទេសមួយបងប្អូនអត់ដាច់ចេញពីការចូលរួមរបស់ប្រជាប្រដ្ឋទេបើប្រជាប្រដ្ឋអត់មានការយល់ដឹងហើយផែនការរបស់រដ្ឋទៅលើតែចង់ដងទៅបងប្អូនទៅលើតែចង់ដងទៅអត់មានជោគជ័យអីទេផែនការនៅតែផែនការទៅខ្ញុំលើកឧទាហរណ៍មួយបងប្អូនប្រជាប្រដ្ឋដែលជាម្ចាស់ប្រទេសហ្នឹងបងប្អូនដែលគិតដែលត្រិះរិះពិចារណាដែលខ្វល់ខ្វាយរឿងចឹងចឹងអត់រឿងពលានកប៉ាល់ហោះបងប្អូនដឹងថាថៃបានពលានកប៉ាល់ហោះស្រុកខ្មែរវាមិនធំសោះបងប្អូនដឹងអត់ម្ចាស់ប្រទេសនេះដឹងអត់ហេតុអីបានពលានកប៉ាល់ហោះស្រុកអញទូចម៉េះ
វាធំមិនកើតសោះសូមថាណាមកវិនិយោគទុនសូមបីតែមកចង់ជួយឲ្យទៅទេក៏បានផងហេតុអីរដ្ឋយើងធ្វើកិច្ចសន្យាឲ្យក្រុមហ៊ុនប្រាំងនោះ30ឆ្នាំថាអត់មានធ្វើពលានកប៉ាល់ហោះណាធំទេពលានកប៉ាល់ហោះពោធិ៍តុងនឹងវិនិយោគទុនឲ្យប្រាំងបើរដ្ឋឬក្រុមហ៊ុនឯកជនណាធ្វើពលានកប៉ាល់ហោះធំផ្សេងផ្សេងទៀតកប៉ាល់ហោះផ្សេងផ្សេងទៀតវាទៅចុះឯនោះដល់ទៅចុះឯនោះគេអត់ចុះនៅពោធិ៍តុងអានេះវិនិយោគទុននៅពោធិ៍តុងក៏អត់បានលុយថ្លៃកប៉ាល់ហោះចុះអញ្ចឹងរដ្ឋយើងកង់ត្រាឲ្យគេ30ឆ្នាំអត់មានធ្វើពលានកប៉ាល់ហោះណាទៀតទេដល់ពេលស្រុកយើងវាកាន់តែរីកចម្រើនតិចតិចទៅកប៉ាល់ហោះវាមកកាន់តែច្រើនរត់ក្រុមបានមកពង្រីកឲ្យធំតិចនៅអេស៊ីមរៀបហ្នឹងប៉ុន្តែពង្រីកយើងអ្នកចេញលុយប៉ុន្តែអាក្រុមហ៊ុនកប៉ាល់ហោះនៅពោធិ៍តុងអ្នកយកលុយអ្នកយកលុយពួកយើងជាប់កង់ត្រាគេក្នុងកិច្ចសន្យាយើងអត់ព្រមពង្រីកហ៎យើងថាអត់ឲ្យវិនិយោគទុនណាផ្សេងទៀតហ៎ហើយវាក៏អត់ព្រមអភិវឌ្ឍអីផ្សេងទៀតដែរវាຕົកតែប៉ុណ្្នឹងហោះលុយទៅដល់ពេលយើងចង់ធ្វើលិនកប៉ាល់ហោះធំអើឲ្យធ្វើទៅប៉ុន្តែអញយកលុយអញ្ចឹងបើមិនទៅតាមផ្លូវហ្នឹងមិនហើយសួរម្ចាស់ប្រទេសដឹងអត់អូកុំតែខ្វល់អាណាធ្វើធំអីធំលើអញ្ចឹងហើយនឹងតែមួយរឿងឯងបងប្អូននៅស្រុកគេបងប្អូនណាគេធ្វើផែនការម្ដង20ឆ្នាំ30ឆ្នាំបណ្ឌិតឃើញຕົកមិនទាន់មកដល់យកបាល់គិតຕົកពីចម្ងាយលុះដល់ຕົកនោះមកដល់កាយមកនៅប្រព្រឹត្តអត់តក់ស្រុតបើជាប្រត់កើនណាបងប្អូនជាប្រត់កើនណាដីគេត្រូវបំរុងຕົក20 30ឆ្នាំតើជាប្រត់កើនត្រូវចែកដីឲ្យជាប្រត់មិនឥឡូវនេះវិនិយោគទុនឲ្យទៅបរទេសអស់ហើយសល់99ឆ្នាំបងប្អូនចាំណាមើល99ឆ្នាំអាណាទៅយកវិញពេលដែលជាប្រត់កើនមកនេះបានដីណាឲ្យទៅគាត់អត់ខ្វល់លេងឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយមើលពេលក្រឡាត់ដូចមិនមែនឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយផងអត់ទាំងឆ្អិនផងស៊ីដែរនេះបើឆ្អិនក្បាលស៊ីក្បាលនៅក្រាន់បាននេះឆ្អិនអានេះអត់ឆ្អិនផងស៊ីដែរប៉ុណ្ណឹងហើយនៅតែដឹកងំភ្លឺថ្លាភ្លឺថ្លាអូកតេបណ្ឌិតតាអានេះតសើក៏តសើអត់តែងចម្រៀងក៏តែងចម្រៀងវិលមុខអញវិលមុខក៏ស្រុកខ្មែរមើលចុះមើលឡើងបងប្អូនអត់ក្តៅវិណាទេក្តៅតារាខ្មែរហ្មងហីគេជិះជន់ខ្ញុំមិនក្តៅអានេះជិះជន់ថាអត់ទេបើភ្លើពេកឲ្យគេជិះវាសំគេជិះហ្មងតែគេជិះគេជន់ក្តៅកាហាយតែប្រជាប្រដ្ឋខ្មែរសរុបមកវិញអ្វីដែលខ្ញុំចង់នៅថ្ងៃនេះគឺចង់ឲ្យបងប្អូនបើកខួរក្បាលរបស់បងប្អូនដើម្បីពិចារណាទៅលើហេតុផលទាំងអស់គ្រប់អ្នកដែលនិយាយជុំវិញយើងពីព្រោះចំណេះដឹងដែលយើងចេះហើយខុសហើយយើងស្មានតែត្រូវវាគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់ខ្លួនយើងបងប្អូនហើយក្នុងនាមជាមនុស្សវាត្រូវយកចំណេះដឹងពីជុំវិញមកត្រេះរិះពិចារណាដើម្បីបង្កើនចំណេះដឹងក្នុងខ្លួនរបស់យើងចុះបើយើងយល់ថាអ្វីដែលយើងយល់វាត្រឹមត្រូវរួចទៅហើយអានឹងយើងបាត់ផ្លូវរបស់ខ្លួនយើងហើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំទៅប៉ុនេះសូមអរគុណ